ឯកឧត្តមឧត្តមស្នេហ៍តូសំសុនមេបញ្ជាការតំបន់បដិបត្តិការសក្រុងកំពង់ធំបានទទួលក្រុមការងាររួមជាមួយនឹងអាជ្ញាធរដែនដីនិងនគរបាលប៉ុស្តិ៍រដ្ឋបាលឃុំបានបំពាក់ឯកសណ្ឋានជូនប្រជាកាពីដើម្បីបម្រើសកម្មភាពនិងកិច្ចការសន្តិសុខសវត្ថិភាពជូនប្រជាពលរដ្ឋនិងបានផ្សព្វផ្សាយគោលនយោបាយឃុំឃុំមានសវត្ថិភាពទាំង9ចំណុចរបស់រាជរដ្ឋាភិបាលតែពិធីនេះត្រូវបានធ្វើឡើងនៅភូមិចន្លោះឃុំបន្ទាយស្ទោងស្រុកស្ទោងខេត្តកំពង់ធំនៅល្ងាចថ្ងៃទី23ខែកញ្ញាឆ្នាំ2019ពិធីបពាក់ឯកសណ្ឋានជូនប្រជាកាពីថិតក្រោមអធិបតីភាពឯកឧត្តមបណ្ឌិតស្នេហ៍តូសំសុននិងជាគណៈវិជាការឯកភាពរដ្ឋបាលខេត្តកំពង់ធំបានអញ្ជើញសំណេះសនាសុខសុខទុកដោយភាពជិតស្និទ្ធក្នុងសេចក្តីត្រេកអរដោយការអាណិតស្រឡាញ់ពីសំណាក់បងប្អូនប្រជាពលរដ្ឋដែលបានធ្វើឲ្យពួកគាត់មានចិត្តសប្បាយរីករាយដោយសារដឹងគុណឯកឧត្តមនំស្នេហ៍តូសំសុនពីការយកចិត្តទុកដាក់ជួយដោះស្រាយគ្រប់ទិទីនិងគ្រប់បញ្ហាកន្លងមកដែរបន្ទាប់ពីលោកសុតអលមេឃុំមន្ទីរស្ទោងបានបញ្ជាក់ពីសភាពការទូតទៅនៅក្នុងឃុំដែលបានកាត់ឡើងរួចមកឯកឧត្តមនំស្នេហ៍តូសំសុននិងក្រុមការងារក៏បានបំពាក់ឯកសណ្ឋានជូនពជាការពារចំនួន6នាក់ដើម្បីកិច្ចការសន្តិសុខសុវត្ថិភាពនិងសម្ដាប់ធ្នាប់ជូនពជាពលរដ្ឋជាពិសេសក្នុងឱកាសបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌនេះនឹងបានកោតសរសើរចំពោះបងប្អូនពជាការពារដែលបានតស៊ូការពារសន្តិសុខសុវត្ថិភាពជូនពជាពលរដ្ឋបើទោះបីខ្លួនឯងគ្មានប្រាក់បៀវត្សប្រចាំខែក៏ដោយក៏បងប្អូនលះបង់សេចក្តីសុខផ្ទាល់ខ្លួនសេចក្តីសុខគ្រួសារដើម្បីបម្រើប្រជាជនដូចជានៅតាមវត្តអារាមទីប្រជុំជននៅក្នុងពិធីអភិពិពានិងពិធីបុណ្យផ្សេងៗផងដែរនៅក្នុងឱកាសនេះផងដែរឯកឧត្តមបណ្ឌិតស្នេហ៍តូសំសុនក៏បានជម្រាបដល់បងប្អូនប្រជាពលរដ្ឋថាបងប្អូនត្រូវចងចាំថាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំប្រទេសក្នុងរយៈពេល40ឆ្នាំមកនេះបាននាំមកសន្តិភាពពេញលេញក្រោមនយោបាយឈ្នះឈ្នះគ្រប់គ្រងខ្មែរប្រដាប់អាវុធតែមួយបានធ្វើឲ្យប្រជាពលរដ្ឋយើងមានសិទ្ធិសេរីភាពគ្រប់គ្នានិងទទួលបានការអភិវឌ្ឍនិងរីកចម្រើនគ្រប់វិស័យចាប់តាំងពីបាតដៃទទេដូច្នេះបងប្អូនទាំងអស់ត្រូវចូលរួមថែរក្សាសន្តិភាពដែលបានមកនេះឲ្យមានសន្តិភាពជារៀងរហូតដើម្បីឲ្យប្រទេសយើងក្លាយជាប្រទេសជឿនលឿនខេត្តកំពង់ធំខ្ញុំបុរដ្ឋាធ្វើសេចក្តីរាយការណ៍